គ្នាថ្ងៃនេះខ្ញុំចង់ណែនាំពីម៉ាស៊ីនកឹបមកថង់មួយប្រភេទជូនបងប្អូនអរគ្នាតោះឥឡូវយើងមកមើលថានៅក្នុងវាមានរូបរាងបែបណាចានេះបងប្អូនអរគ្នាគឺវាមានភាពស្អាតហើយវាមានភាពងាយស្រួលមែនតើសម្រាប់បងប្អូនដែលគាត់ញ៉ាំអីហើយគាត់សល់គាត់អត់ចង់បោះចោលឬក៏គាត់ទុកចោលវាមានភាពសម្បត្តិរោមឬក៏យ៉ាងណាអីអញ្ចឹងបងបងទិញប្រភេទនេះទៅនៅពេលដែលយើងញ៉ាំអីហើយឬក៏យើងញ៉ាំអីសល់អញ្ចឹងយើងអាចឆូតបានទាំងអស់គ្នាហើយរបៀបប្រើគឺវាស្រួលខ្លាំងមែនតើបងបងគ្រាន់តែបើកអញ្ចឹងមកចាហើយបន្ទាប់មកយើងបើកមកនៅគ្រាន់នេះគឺយើងប្រើប្រភេទថ្មទាំងអស់គ្នាថ្មពីរគ្រាប់អញ្ចឹងនៅពេលដែលបងដាក់ប្រើអញ្ចឹងបងបងគ្រាន់តែបើកទៅយើងដាក់ថ្មហើយយើងកឹបវិញទៅចាហើយបែបនេះមកគឺរួចជាការស្រេចអញ្ចឹងបងបងប្រើទៅយើងគ្រាន់តែបងញ៉ាំអីហើយបងអាចគៀបវាបែបហ្នឹងមកហើយវាមានភាពក្តៅអានេះងាយស្រួលប្រើមែនតើបងបងយើងអស់កង្វល់ជាមួយនឹងការញ៉ាំអីហើយគឺយើងពិបាកចងថោឬក៏វាសល់វាហើមចោលទៅបងបងអស់បារម្ភហើយនៅពេលដែលយើងប្រើហើយគឺយើងគ្រាន់តែបិទមុខវាចេញទៅការពារវាក្តៅធ្វើឲ្យរលួយខាងជាប់ខាងក្នុងអស់គ្នាអញ្ចឹងបងបងអាចរកទិញបាននៅក្នុង app NTX Mall ឬក៏បងបងអាចមកមើលដល់ទីតាំងក៏បានដែរដែលយើងមានពីរសាខាសាអូស័យនិងសាថ្មីអរគុណ។